ពិតជាសាហាវណាស់ជនសង្ស័យចំនួន2នាក់បាញ់សម្លាប់នារីម្នាក់នៅក្នុងក្លឹបកំសាន្តលុចស៊រីដោយសារតែភ្លើងប្រច័ណ្ឌភ្នំពេញស្ត្រីម្នាក់ត្រូវបានក្រុមជនសង្ស័យ2នាក់បានបំផ្ទុះអាវុធត្រូវចំកំភ្លើបណ្ដាលឲ្យរងរបួសធ្ងន់នៅថ្ងៃទី28ខែបាទសរុបជាស្រ័យខែឧសភាឆ្នាំ2019នៅវេលាម៉ោង2និង20នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី28នេះតែម្ដងបាននៅក្នុងក្លឹបកំសាន្តលុចស៊ូរីបាទផ្ទះលេខ53ផ្លូវ214ភូមិ5សង្កាត់បឹងរៀងខណ្ឌដូនពេញរាជធានីភ្នំពេញកំពុងប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងរៀងនៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានទទួលព័ត៌មានថាមានករណីបំទុះអាវុធបណ្ដាលឲ្យរងរបួសនៅក្នុងក្លឹបលុចស៊ូរីបាទភ្លាមៗនោះកំពុងក៏បានចុះទៅដល់មន្ទីរពេទ្យកាឡាម៉ែតជួបជាមួយនឹងជនរងគ្រោះបានបំភ្លឺជាបន្តបន្ទាប់បាទជនរងគ្រោះមានឈ្មោះថានឹមលីណាភេទស្រីអាយុ29ឆ្នាំមុខរបរជាអ្នកលក់ដូរបានមានទីលំនៅនៅផ្ទះលេខ53ផ្លូវ338សង្កាត់ទួលស្វាយព្រៃទី1ខណ្ឌចំការមូនរាជធានីភ្នំពេញបាទត្រូវរងរបួសចំផ្លូវខាងស្ដាំចំនួន1គ្រាប់កំពុងតែសម្រាប់ព្យាបាលនៅឯបន្ទីពេទ្យកាឡាម៉ែតបាត់ជនសង្ស័យចំនួន2នាក់ភេទប្រុសអាយុប្រហែលជា30ឆ្នាំប្រើប្រាស់អាវុធខ្លីមិនស្គាល់ម៉ាកចំនួន2ដើមបាទម្នាក់ម្ដងផងដែរនៅក្នុងនោះបាទធ្លាប់ទំនាក់ទំនងដើរលេងស្គាល់គ្នាជាមួយនឹងជនរងគ្រោះបាទករណីបំផ្ទុះអាវុធនេះបណ្ដាលឲ្យរងរបួសដើមចេញពីការប្រច័ណ្ឌបាទបច្ចុប្បន្នកំឡុងជំនាញខណ្ឌកំពង់តែសហការជាមួយនឹងកំឡុងស្នងការដ្ឋានគូបាលរដ្ឋនីព្រំពេញស្រាវជ្រាវរោគជនសង្ស័យដើម្បីឈានដល់ការខាត់ខ្លួនផ្ដន់ទាទូទៅតាមផ្លូវច្បាប់និងកសាងសំណុំរឿងតាមនីតិវិធីផងដែរបាទវាហួសដែរពេលខ្លះបាទយើងធ្វើអញ្ចឹងវាជាចំណុចមិនល្អទេបាទដើម្បីស្រីម្នាក់ដែលយើងប្រច័ណ្ឌហើយយើងទៅប្រើអំពើហិង្សាអញ្ចឹងគេលែងចង់បានយើងបាត់ហើយបាទគេបោះបង់យើងចោលតែម្ដងបាទអញ្ចឹងកុំធ្វើអញ្ចឹងបាទកុំធ្វើអញ្ចឹងអីហើយបើសិនជាយើងចូលថាដាច់តាក់ទងគ្នាយើងប្រាច់ទៅមិនស្ដាយសំណោះគ្នាគុំគួនគ្នាធ្វើអីបាទទុកឲ្យគ្នាមានឱកាសទុកឲ្យគ្នាមានសេរីភាពខ្លះទៅបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់តែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា